บัดสุดท้ายปรายมาต่อคณีบัดไงนี่ยังมีนาตบดทำไมมุ่ยได้เตะตรงจมวยหนังแผนการระบาดไทยกลุ่มจุงเฮียนคือตราบานปราบปรามขนองโยดซะเก็ตกูอย่างละอ่อนคืออาตบดนี่คือเตะตรงจมวยหนังโยดซะระบาดไทยเปทำไมนี่หรือก็เชื่อเปกันลองมองได้ไทยบานทั่วมาเลยเพียกีกัมพูชีได้เตะตรงจมวยหนังจุมโลพรมแดนกัมพูชีไทยบัดอันนี้คือมีนาตบดมุ่ยได้ดอกสรังเจงตีเพจเดอะซิดมีในท่าเพจกระปุยได้เก็บสักไม้นังอังเลคือเดอะซิดอัตบดนั่นคือมีนะอัตในโดยกล่าวในบัตรบบุญคอมเพล็กตามดานสดับตบกเนียบัตได้มันเป็นเจียอุปัตแต่ให้ในโดยหลายเตคือวิจิกรเจียเหตุการณ์ดอสำคัญบ่มพัดจับตั้งวิเปบทชบมันการบิคายติงาเฮ้ยจีอุติห่อกมรูในยุทธศาสตร์ได้เก็บตบมุนนำไปมันชาติออยกัมพูชีประติกรรมมุนเฮ้ยมันตัวมักบัญชาเรื่องร้ายนำไปอ่านท่าไทยจีจงโดนกลัวบยงตะตามาลูกเจดีมาดอกได้เชนเนี่ยจุดนี้ได้ตัวสกอจีอันตรายคิดตะเลอัตโพลนังอำเภอหังซานโยบายนังเกียศาสตราจารย์ในการศึกษาสันติสุขจิตในสกอตเชียร์ไลGMU ในสหรัฐอเมริกโลโปธาสังเครียมกลมร้อยจับดามดอยใจดอนนะในข้างอัตบอตระบโลคือในข้างอัตบอตระบกดnarrative and conflict มาดอกบ้านที่บรบอัมพียุทธศาสตร์มวยจุ่มล้วนได้รัฐพิบาลแต่งแต่ปลาดำใบยงยงสัตว์ไร้ระบบปุกเกเอาโจขนองสังเครียมจับตั้งปีบทชบบ้านการปีแค่กะกระดามประเทศไทยบ้านอนุวัตตามจุ่มเย็นมวยจุ่มล้วนโดยกล่าวนี้ที่มวยคือการอภิวัตนิเตียนกะทาดาวปีนิยมประเทศไทยบ้านกำหนดขลุ่นไอ้มาดอกให้มาดอกเทียบทายจีจุนดอกครูดาวอ่างท้าในขนมการด้อยอ่างในขนมการในบ้านน้องจันทาชีบรรณาลูกตระบาดดักดอยซาตายเนี่ยภูมิกัมพูชีกำปงตันเทรนตักในไทยที่ปีคือการเตรียมตีได้ละมันไอตรุยในทั้งที่มาไปบุญแค่ใส่ให้ชนะมาปีปอนมาไปปรำไองาโทไทยบ้านเจงเอาซานวัฒน์ปวดกัมพูชีถึงเนื้อรู้เนื้อภูมิบ้านน้องจันเตอร์ไทยจะเจงขนองเรียบเปลปีแค่บ้านมันโดยชนะเตะกองกำลังไทยนั่งปุ่งรังอัดตบไทยทับไตยเพียบตึกใดเจียบนต้นนี่บตามโยงกาไซเดอะเนชั่นไทยแลนด์ยังนำไม่ได้จิกาเตรียมเทียได้ประเทศทับไตมันไอตัวมันไอตัวยกบานที่ใบคือสมเลงรมคานคางโยเทียนังนโยบายการดับปงรีมันลาลุในตามปรมแดนคราวและถาสวัสดิภาพในเจตนาบังการเพียบต่างๆแต่มันชลองโจขนองสังเครียมเป็นเลยกันนะที่บุญคือการอันเตะชลองปรมแดนตามระยะการจะลัดตัวนังดำลางบรรลาลุในขนองตึกใดกัมพูชีโดยไทยปลาลบใบออยเมียนกับตัวบทโดยเฉพาะในเปลกราวไอประกาศทางกัมพูชีจีเนบันหมดที่พรามนุกการเก่าตัวอย่างชับระหะไทยตั้งใจจอดประกันกัมพูชีอย่างชับระหะอันปีการเฉลี่ยเปลี่ยนโดยไทยคอมปรังทัวอย่างไม่อ้อยประการระบบล้วนเชียนด้อยจำนองเชิงหรือการเซตอันตรคิดมุนเปลการเป็นไอตราบานเพียงตัวสมบัติแต่การจอดประกันได้ละมันไอบัญชีบ้านก็บ้านทั่วอ้อยเมียนการโฆษณาอาการของใดยุทธศาสตร์ตั้งนี้มันตรามตายเกียรติสนัยปนเตการต่อวาระบบประชาชนกัมพูชีคือเชียไว้ได้ยุทธศาสตร์ระบบไทยสวายรบนำไปเก่งจำหน่ายตามระยะการบังคับปรดกัมพูชีเอาเมียนกำพังนังเมียนการประชมงดักเนียไทยไอบังการดูเพียบนังดิเตียนเรื่องได้ครูนไอปราบอาบดโดยสระบับโดยดักบังโจลประเทศกัมพูชีถ้าสถานการณ์มันไอกรบกรองบานหรือกัมพูชีเฉลี่ยเปลี่ยนไทย
ទោះបីជារដ្ឋាភិបាលថៃមិនអាចចាត់វិធានការយោធាក៏ដោយប្រការនេះបង្កើតហានិភ័យដែលថាការប៉ះទង្គិចតាមព្រំដែនណាមួយនៅអនាគតមិនថាតូចឬធំយ៉ាងណាក៏ដោយនឹងត្រូវបង្ហាញជាសាធារណៈអន្តរជាតិថាកម្ពុជាជាអ្នកវាយប្រហារមុនជំនួសឲ្យកម្ពុជាមានសិទ្ធិការពារខ្លួនស្របច្បាប់បទហេតុថ្ងៃទី16ខែកញ្ញាបង្ហាញអំពីរបៀបដែលជំហានទាំងនេះមានដំណើរការជាមួយគ្នាប្រជាជនដែលគ្មានអាវុធរបស់កម្ពុជាត្រូវបានជួបជាមួយនឹងកងកម្លាំងប្រដាប់អាវុធរបស់ថៃដោយមិនសមហេតុផលហើយការដែលនិទានរឿងនេះត្រូវបានបង្កើតឡើងភ្លាមដើម្បីបង្ហាញថាប្រទេសថៃជាអ្នកការពារអធិបតេយ្យភាពរបស់ខ្លួនប្រឆាំងនឹងបាតុករឈ្លានពាននេះជាវិធីដែលសិទ្ធិស្របច្បាប់ត្រូវបានគេលួចយកមិនត្រឹមតែនៅក្នុងសមរភូមិប៉ុណ្ណោះទេប៉ុន្តែនៅក្នុងចំណងជើងព័ត៌មានផងដែរដូច្នេះចំណាត់ការរបស់ប្រទេសថៃមិនមានការចៃដន្យទេវាត្រូវបានកាត់លាថាវាជាការញុះញង់ដែលរៀបចំឡើងដើម្បីបំបត្តិភាពស្របច្បាប់របស់កម្ពុជាបើកម្ពុជាមានប្រតិកម្មខាងផ្លូវចិត្តហើយបានមុនថៃនឹងសរសេររឿងទាមទារភាពជាជនរងគ្រោះនិងទទួលបានការអាណិតពីអន្តរជាតិនោះមិនត្រឹមតែធ្វើឲ្យកម្ពុជាខាត់បង់ការគ្រប់គ្រងផ្នែកការទូតប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចធ្វើឲ្យកម្ពុជារងទណ្ឌកម្មទៀតផងដែរនេះមិនមែនមានន័យថាកម្ពុជាគួរតែអនុញ្ញាតឲ្យថៃដើរខ្សែលើនោះទេប៉ុន្តែមានន័យថាកម្ពុជាត្រូវទទួលស្គាល់ហ្គេមនេះហើយបដិសេធមិនលែងវាតាមលក្ខខណ្ឌរបស់ថៃគោលដៅរបស់ថៃមិនត្រឹមតែដណ្ដើមយកដីប៉ុណ្ណោះទេប៉ុន្តែដណ្ដើមប្លន់កម្ពុជានៅភាពស្របច្បាប់អន្តរជាតិដោយញុះញង់ឲ្យកម្ពុជាធ្លាក់ក្នុងសង្គ្រាមការប្រយុទ្ធគ្នាពិតប្រាកដមិនមែនត្រឹមតែនៅក្នុងនៅព្រំដែនទេប៉ុន្តែនៅក្នុងការសរសេររឿងដែលបកស្រាយអំពីរឿងនេះការអត់ធ្មត់ជាយុទ្ធសាស្ត្រមិនមែនជាភាពទន់ខ្សោយទេកម្ពុជាត្រូវតែគិតឆ្លាតជាងថៃមិនមែនបាញ់ច្រើនជាងថៃទេបាទនេះគឺជាអត្ថបទដែលដកស្រង់ដោយលោកខៀងមួយហុងនៅក្នុង page The Six បាទរីឯអត្ថបទទី2នោះគឺតាក់ទងជាមួយនឹងការបង្រៀនភាសាវិញម្ដងបាទគឺការពង្រីកជាតិរបស់ប្រទេសនីមួយគឺវិធីដែលគេប្រើដើម្បីរំលែកជាតិនីមួយក្នុងការបង្រៀនភាសារបស់គេបាទគឺអត្ថបទនេះគឺដកស្រង់ចេញអំពីpage ផ្លូវការជាតិខ្មែរបាទគឺអត្ថបទមានអត្ថន័យទាំងស្រុងដូចទៅបាទហើយយើងបានឃើញរួចហើយនៅសារៈសំខាន់នៃភាសាក្នុងការបង្កើតជាតិដូចនោះជាតិណាដែលព្យាយាមរំលែកជាតិឯទៀតក៏ព្យាយាមផ្សាយភាសាខ្លួននៅក្នុងចំណោមមនុស្សដែលគេចង់រំលែកនោះដែរក៏ប៉ុន្តែបើនៅពេលខ្លះការបង្រៀនភាសាគេតែម្ដងនាំឲ្យជាតិខ្សោយសង្ស័យឬចំទោះគឺក៏នៅតែមានមធ្យោបាយមកបង្រៀនភាសាគេបានដដែលទៀតដោយផ្លាស់ស្នៀតបន្តិចគឺគេស្នើឲ្យជាតិទាំងពីរសុខចិត្តរៀនភាសាលេខគ្នាទៅវិញទៅមកដោយវិធីនេះភាសានៃជាតិដែលមានកម្លាំងមុខនឹងលុបភាសានៃជាតិខ្សោយដដែលជាបង្ខាតភាសាជាតិខ្សោយគឺនឹងត្រូវរុញកម្លាំងរហ័សណាស់បើប្រភពទស្សនៈបើជួបប្រទេសនៅកាលៈទេសៈអកុសលដូចតទៅនេះថែមទៀតក៏ភាសាជាតិខ្លាំងបរិបូរដោយក្បួនឬសិភៅដែលភាសាជាតិខ្សោយអត់មានសោះឬមានដែរតែបរិមាណមិនគ្រប់គ្រាន់ការនេះនាំឲ្យជាតិខ្សោយចំណុចជាតិខ្លាំងតាមផ្លូវវិទ្យាខចំណោមមនុស្សជាតិខ្លាំងច្រើនជាងចំណោមមនុស្សជាតិខ្សោយក៏លុបប្រមាណហើយក៏មានចិត្តសាមគ្គីរវាងគ្នាផង
ai chôn kiệt sao bính rồi vô tại mai nhảy khỉ cố chiết khănประกันchiết ai chiết sao ít thuêประhệ rư bùm dùl bánh hà khuôn ắt nực pay đo rường kế rung lê chiết khuôn sa khô chôn kiệt khăn miên châm nà vì chế trán chiên chôn kiệt sao cả này nôm ao chôn kiệt sao dốc chôn kiệt khăn thua y cửu cứ rộng mấy tam kế nông ca riêng sốt rư bê chặt ca đại kế đâm rau từ tam rồi giỏi kế nếu bê là rốt nữ thông mà đạt tiết sót chôn kiệt sót có chanh priệp chôn kiệt khăn chinh ích nào luôn là ngông kế ngô phía xa kiệt khăn chi phía xa nẹ miên vì kia phía xa sẽ phật phía xa đây là pra nữ vì chiếc buộc bố phía xa so sẽ có pra ông gửi lệch bàn srul hào lươn là phía xa đấy ai khai tới chỉ xa phơi cả đòi đặt một nông địa bởi yếu đi chạp bông khán tụi bây chỉ ạt miên bánh bọt bánh nhát màu bọc hòm oi pra tế ban tế tạm bạp này có đòi bị bố hợp phết ca đầm râu oi pra tai phía xa này kiệt khlang tửហើយថែមទាំងមានជនជាតិខ្សោយរូបខ្លះដែលធ្លាក់ខ្លួននៅក្នុងចិត្តជោក៏និយាយភាសាជាតិខ្លាំងទៅវិញទោះបីកលៈទេសៈឥតបង្ខំសោះក៏ដោយចូលក្មេងចំនួនក្រោយកាន់តែខ្សោយខាងភាសាជាតិខ្លួនចាស់ត្រាំតែនិយាយដោយឥតសរសេរមានខ្លះទៀតឥតទាំងចេះភាសាជាតិដើមរបស់ខ្លួននោះទៀតផងឆគេជួយជំរុញឲ្យមានគ្រួសារចុះចម្រងជាតិខ្លាំងមករើសយកជាតិខ្សោយជាគូជីវិតគ្រួសារចម្រុះនោះក្នុងភាគច្រើនคล้ายជាគ្រួសារនៃជាតិខ្លាំងតែម្ដងទាំងនៅចំនួននេះទាំងនៅចំនួនក្រោយៗទៀតបាទគឺអត្ថបទនេះគឺតកតងជាមួយនឹងការបង្រៀនភាសាជាតិខ្សោយយកមកបង្រៀនក្នុងភាសារបស់ជាតិខ្លាំងមានន័យថាប្រទេសខនិងកបើសិនជាប្រទេសកមានភាសាជាតិខ្សោយអញ្ចឹងប្រទេសខនឹងយកភាសាជាតិកនឹងមកបង្រៀននៅក្នុងភាសាជាតិខនឹងដែលជាជាតិខ្លាំងនឹងគឺដើម្បីអីគឺដើម្បីបញ្ជ្រាបភាសាជាតិខ្សោយនឹងគឺកាន់តែចុះខ្សោយថែមទៀតបាទនៅក្នុងនេះគឺអត្ថបទដែលលើកខ្ញុំដកស្រង់នៅក្នុងpage ដែលបានលើកឡើងខាងលើបាទគឺតិកងថ្មីការបរៀនភាសាជាតិផ្សេងបើសិនជាបងប្អូនមានជាលក្ខណៈជាទស្សនវិជ្ជានៅក្នុងអត្ថបទទាំងពីរខាងលើបាទបងប្អូនអាចcomment នៅខាងក្រោមវីដេអូដែលខ្ញុំបានអធិប្បាយឬក៏ប្រាប់បងប្អូនកន្លងមកបាទសូមអរគុណ